វេទសនសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី7ខែកញ្ញាឆ្នាំ2022សំដេចឯកជោនសារណែនាំដល់បគោលឈ្មោះហ៊ុនវិបុលដែលបំលំខ្លួនថាជាប្អូនជីដូនមួយរបស់សំដេចត្រូវបញ្ចប់ស្កលភាពបោកប្រាស់ត្រឹមនេះបើមិនចង់មានរឿងកម្ពុជារៀបចំកម្មវិធីពិសារហាពេលល្ងាចនៅប្រាសាទក្រវ៉ាន់ទឹកដីអង្គរខេត្តសៀមរាប សម្រាប់ភញួរបរទេសដែលបានចូលរួមសន្និសិទអន្តរជាតិស្តីពីការកាពីនិងការទប់ស្កាត់ការជួញដូរចរាចរសម្បត្តិវប្បធម៌ខុសច្បាប់ទេសនៈ២អាស៊ីនអង្គការអន្តរជាតិខាងការងារ ILO ប្រជុំពិភពសាលើគម្រោងលើកំពូលស្តង់ដារសុខភាពនិងស្វតិភាពការងារក្នុងវិស័យសំណង់លោក Boris Johnson ថ្លែងសន្តរកថាចងក្រាយមុនពេលចុះចែងពីដំណៃនយោបាយរដ្ឋមន្ត្រីអង់ក្លេសប្រមុខអង្គការសហប្រជាជាតិនិងអភិលនីវសូមជំនួយដល់ធំដល់ប៉ាគីស្ថាន កម្ពុជាប្រទេសដីមួយភី3របស់ប្រទេសនេះកំពុងរងគ្រោះដោយទឹកចំនួនធ្ងន់ធ្ងរសំដេចនាយជោហ៊ុនសែនបានណែនាំដល់មគលឈ្មោះហ៊ុនវិបុលដែលបំលំខ្លួនថាជាប្អូនជីដូនមួយរបស់សំដេចត្រូវបញ្ជប់សកម្មភាពបោកប្រាស់ត្រឹមនេះបើមិនចង់មានរឿងសំដេចនាយជោនយោបាយរដ្ឋមន្ត្រីបញ្ជាក់បែបនេះតាមរយៈទំព័រ Facebook នៅប្រឡប់ថ្ងៃទី6ខែកញ្ញាឆ្នាំ2022សំដេចនាយជោសានបានបញ្ជាក់ដូចនេះថា ដើម្បីបញ្ចប់សកម្មភាពបោកប្រាស់របស់ឈ្មោះហ៊ុនវិបុលដែលបំលំខ្លួនថាជាប្អូនជីដូនមួយរបស់ខ្ញុំពេលនេះខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំពិតជាមានប្អូនជីដូនមួយម្នាក់ឈ្មោះហ៊ុនវិបុលពិតមែនតែប្អូនប្រុសរបស់ខ្ញុំត្រូវបានពួកប៉ុលពតសម្លាប់តាំងពី44ឆ្នាំមុនមកម្ល៉េះសម្ដីបន្តថាគូយរបស់ខ្ញុំបានណែនាំហ៊ុនវិបុលតាមរយៈទូរសាពពីលើកមកហើយតែមនុស្សនេះនៅតែបន្តតាំងខ្លួនជាប្អូនជីដូនមួយខ្ញុំមិនព្រមឈុំដែលរឿងនេះ អាចបង្កឲ្យមានការផនចរិលំថាខ្ញុំជាមនុស្សមនរមអានបងប្អូនសំដេចបានបញ្ជាក់ថាបងប្អូនជនរួមជាតិបានដឹងហើយថាខ្ញុំបានក្រាញដនីលរួមរស់នៅជាមួយប្រជាជនក្នុងក្របកលាតៃស័កនិងក្របស្រដទាប់ក្នុងសង្គមដែលគ្មានការរើអើងនិយាយមួយបែបគឺខ្ញុំជាមនុស្សរមញាតហេតុអីខ្ញុំបែរជាបោះបង់ចោលប្អូនជិដូនមួយម្នាក់ដែលខ្ញុំនឹកគេទាំងយប់ទាំងថ្ងៃទៅវិញសំដេចនាយជោបានសូមឲ្យប្អូនហ៊ុនវិបុល បញ្ចប់ស្កម្មភាពបោកប្រាស់ត្រឹមនេះចុះបើមិនចង់មានរឿង។កម្មវិធីទូតទានអាហារពេលល្ងាចនារប្រាសាទក្រវ៉ាន់គឺសរបញ្បង្ហាញឲ្យឃើញពីភាពរឹងមាំនៃចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការក្នុងការអភិរក្សនិងកិច្ចការពាណិជ្ជកម្មពាធរនេះបាទតាមប្រាសាទលោកជំទាវបណ្ឌិតសភិជាភឿងសកូណារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៅវិចិត្តសិល្បៈ នឹងជាប្រធានរដ្ឋមន្ត្រីអាស៊ានទទួលបន្ទុកបន្តុកបាតតលក្នុងសិល្បៈថ្លែងស្វាគមន៍ទៅកាន់ក្រុមប្រតិភូអាស៊ានតំណាងអការយូនេស្កូប្រចាំកម្ពុជានិងអង្គតទូតនានាព្រមទាំងគណៈប្រតិភូពីប្រទេសនានាចូលរួមក្នុងកម្មវិធីពិសារអាហារពេលល្ងាចនៅព្រះសាក្រវ័នទឹកដីអង្គរខេត្តសៀមរាបក្នុងឱកាសសន្និសិទអន្តរជាតិស្តីពីការកាពីនិងការទប់ស្កាត់ការជួញដូរចរាចរសម្បត្តិវប្បធម៌ខុសច្បាប់ស្ទះស្ថានៈពីអាស៊ានលោកជំទាវមានប្រសាសន៍ថា សំណាងជូជីសុភមង្គលចៃជំនះពេលទាំងនេះជាបយចៃដែលបានដកស្រង់ចេញពីសិលាចរិកម្មរបស់ព្រះមហិន្ទរវរ្ម័នដែលជាអ្នកបង្កើតប្រាសាទក្រវ៉ាន់នេះបុព្វបរោះខ្មែរជូនបយយើងទាំងអស់គ្នាទទួលបាននៅបយចៃគ្រប់ប្រការគណៈដែលយើងកម្ពុងធិតនៅក្នុងឧស្សីនបុរាណវិទ្យាអង្គរដែលជាតំបានបេតិកភណ្ឌពិភពលោកមានប្រាសាទបុរាណដ៏អស្ចារ្យជាច្រើនដូចជាអង្គរវត្តបាយ័ននិងតាព្រំ ប្រាសាទទាំងនេះត្រូវបានភញុតិចតមកពីជុំវិញពិភពលោកកើតស្ញប់ស្ញែងយ៉ាងខ្លាំងតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នលោកជំទាវបានលើកទឹកចិត្តដល់ក្រុមគណៈប្រតិភូទាំងអស់ប្រសិនបាទគ្រប់គ្នាមិនទាន់បានទស្សនាប្រាសាទទាំងនេះនិងមិនទាន់បានស្វែងយល់អំពីវប្បធម៌ក្នុងស្រុកនៅឡើយទេសូមគ្រប់គ្នាគួរទៅទស្សនាឬទៅទស្សនាសាជាថ្មីព្រោះថាប្រាសាទទាំងនេះមានលក្ខណៈពិសេសដោយឡែកនិងមានប្រវត្តិផ្ទាល់ខ្លួនដោយឡែកៗរបស់ពួកគេ លោកជំទាវរដ្ឋមន្ត្រីមានប្រសាសន៍តិថាតាមបັດពិសោធន៍យើងអាចរៀនអ្វីបានថ្មីជាមួយនឹងការកាត់សមគាល់តាមរយៈការទេសនាលុបពេលនេះការទៅទេសនាប្រសាទទាំងនេះអាចធ្វើឲ្យចិត្តរបស់យើងស្ងប់ហើយនាំឲ្យយើងអាចប្រើការសម្មាស្រមៃប្រមាមើមើលនិងធ្វើដំណើរចូលទៅកាន់ភពអស្ចារ្យស្នាដៃល្អអាក្នុងអតីតកាលរបស់បូព៌ាប្រទេសកម្ពុជាក្នុងរេត្រីសម្មាសមនោះ ក្រុមគណៈប្រតិភូបានស្ដាប់នឹងទេសនាជាមួយការប្រគំនឹងត្រីក្ម៉ែនៃការសម្ដែងសិល្បៈដូចជារបាំងកងោកបៃលិនគូត្រឡោកកន្សែងស្នែមូនីមេខលីនឹងលខោនខោររឿងរាមកេរត្រង់វែកចំបាំងពេលយប់ជាដើមអមជាមួយនឹងអាហារចម្រុះរស់ជាតិបាបខ្មែរជាច្រើនមុខផងដែរសូមបញ្ជាក់ថាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2022ក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយអង្គការ Antiquity Coalition នៅសហរដ្ឋអាមេរិកបានរៀបចំសន្និសិទអន្តរជាតិស្តីពីការកាពារនិងទប់ស្កាត់ការជារਾជន៍ជួនដូសម្បត្តិផលខុសច្បាប់ទេសនៈពីអាស៊ានសន្និសិទនេះផ្ដោតសំខាន់លើការកាពារនិងការទប់ស្កាត់អំពើជួនដូសម្បត្តិផលខុសច្បាប់ដែលកម្ពុជាគំរៀងគំរៀងគំហែងដល់ប្រទេសកពហនដល់សមាជិកក្នុងតំបន់អាស៊ីអគ្នេយ៍ដ៏សក្តិសមនឹងសេដ្ឋកិច្ចជាតិដែលជាបញ្ហាសំខាន់ចំពោះប្រជាជននៅអាស៊ីអគ្នេយ៍ អង្គជំនុំជម្រះប្រពៃតូវពីថ្ងៃទី5ដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2022នៅខេត្តសៀមរាបក្រោមអធិបធិថ្លែងបើកពិធីតាមប្រព័ន្ធបញ្ជូនរូបភាពពីចំណាយពីសំណាក់អាយដាមប្រាក់សកលនបណ្ឌិតរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រជាជាតិលោកចំទៀវបណ្ឌិតសភាចាភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាប្រធានរដ្ឋមន្ត្រីអាស៊ានទទួលបន្ទុកវប្បធម៌និងសិល្បៈ ប្រធមទាំងវត្តមានគណៈប្រតិភូមកពីសហគមន៍ប្រជាជាតិអាស៊ីនេះនៅមានការចូលរួមពីម न्त्री រដ្ឋាភិបាលនានារួមជាមួយអ្នកជំនាញជាន់ខ្ពស់មកពីជុំវិញពិភពលោកដែលជាអ្នកដឹកនាំផ្នែកគោលនយោបាយការនវັດច្បាប់សារៈមន្តីនានាទីផ្សារសិល្បៈនិងសង្គមស៊ីវិលសន្និសិទនេះរៀបចំឡើងនៅស្ថានក ೀಯ Sofitel អង្គរខេត្តសិមរៀមក្នុងកௌបំងសំខាន់ដើម្បីពិភាក្សាអំពីយុទ្ធសាស្ត្រ នៅបំផុសគំនិតដើម្បីដោះស្រាយបញ្ញាប្រឈមក្នុងការការពីប្រទេសកពន្ធវប្បធម៌ជាន្តទៅកាត់បន្ថយបញ្ហាក្នុងការប្រួយបារំក្នុងសហគមន៍អាស៊ានជាមួយនឹងការគ្រប់និងអនុវត្តច្បាប់គោលនយោបាយសន្តិសង្គមបញ្ញាសេដ្ឋកិច្ចតាតុងនឹងពាណិជ្ជកម្មហេរញ្ញវត្ថុនិងទេសចរប្រកបដោយចរិភាពនិងសហគមន៍សង្គមបពត៌របស់យើង នៅថ្ងៃទី6ខែកញ្ញាឆ្នាំ2022ក្រុមប្រឹក្សាពិគ្រោះយោបល់គម្រោងលើកកម្ពស់ស្តង់ដារសកលភាពនិងសវត្ថិភាពការងារនៅក្នុងវិស័យសំណង់ហើយកាត់ថា PAB បានបើកកិច្ចប្រជុំរបស់ខ្លួនជាលើកទី3ដើម្បីជែករំលែកលទ្ធផលការងារគម្រោងដែលបានអនុវត្តក្នុងវិស័យសំណង់នៅកម្ពុជាក្នុងឆ្នាំ2022និងផែនការអនុវត្តឆ្នាំ2023ដែលមានការចូលរួមពីភាគីចំនួន3គឺភាគីរីរដ្ឋាភិបាលអង្គការសហជីពនិងសមាគមនិយោជក នេះជាកិច្ចប្រជុំលើកទី3ដែលបានរៀបការពីសម្បត្តិផលស្ខាមភីកម្ពុជាគម្រោងរបស់អង្គការអន្តរជាតិខាងការងារ ILO ក្នុងត្រីមាសទី3ឆ្នាំ2022លទ្ធផលនៃការសិក្សាវិភាកលើឯកសារស្តីពីសុខភាពនិងសวัสดิភាពការងារក្នុងប្រទេសកម្ពុជាលទ្ធផលសិក្សាដែលពាក់ព័ន្ធនឹងអនុសញ្ញាលេខ187វឌ្ឍនភាពលើការរៀបចំនិងអនុម័តលើឯកសារបដិឋានគតិយុបផ្សេងៗស្តីពីសុខភាពនិងសวัสดิភាពការងាររូមៀន ក៏នយោបាយស្ដីពីសុខភាពនិងសុវត្ថិភាពការងារច្បាប់ស្ដីពីសុខភាពនិងសុវត្ថិភាពការងារសម្រាប់ប្រទេសកម្ពុជានិងផែនការមេស្ដីពីសុខភាពនិងសុវត្ថិភាពការងារជាដើមជំនវិញការពិភាក្សានេះឯកលេខាធិការរបស់សហព័ន្ធសាជីវកម្មកម្មកល់សំឡងនឹងប្រិយឈើកម្ពុជាលោកយ៉ាន់ធីចាត់តាំងការប្រជុំលើកទី3នេះដំណើរការទៅដល់របូលល្អក្នុងគោលដៅលើកម្ពុជាស្តង់ដារសុខភាពនិងសុវត្ថិភាពការងារក្នុងវិស័យសំឡង បាទតាមលោកចាន់ធីអង្គប្រជុំបានពិភាក្សាទៅលើបញ្ហាចំនួន2ទី1គឺការពិភាក្សាទៅលើសុខភាពនិងសវត្ថិភាពការងាររបស់កម្មកបវិស័យសម្ងងដែលមើលលើច្បាប់និងកូននយោបាយរបស់ក្រសួងការងារចំណែកបញ្ហាទី2ការពិភាក្សាផ្ដោតទៅលើបញ្ហាប្រជុំស្ដីអំពីបញ្ហាផលិតផលមួយចំនួននៅក្នុងវិស័យសម្ងងដែលមានជាតិអបេស្តុកឲ្យការប្រារ៉ាប់ផលិតផលដែលមានជាតិអបេស្តុកនេះបានធ្វើឲ្យប៉ះពាល់ដល់សុខភាពកម្មកប លោកយ៉ាងធីតាកម្មកតនៅក្នុងវិស័យសំណងចរានប្រជុំនៅក្រួធនៈកាងារហើយមួយទៀតតេតងនឹងប្រព័ន្ធកិច្ចក omp ីសង្គមនៅការរដ្ឋាភិបាលសំណងបរិយមួយចំនួនភ្នាក់ចរានពួកគាត់មិនតាន់ទទួលបានបោសោសោនៅឡើយទេលោកយ៉ាងធីតាបានសន្និបាតដល់ភ្នាក់គីពាក់ព័ន្ធមានរដ្ឋាភិបាលនយោជរួមគ្នាអនុវត្តនៅកលការឬក៏នយោបាយដែលបានសម្រេចនឹងកំពុងតែអនុវត្តដើម្បីក omp ីដល់កម្មកតក្នុងវិស័យសំណងនៅកម្ពុជា នាយករដ្ឋមន្ត្រីអង់ក្លិសលោក Boris Johnson បានថ្លែងសន្រកថាចុងក្រោយរបស់លោកមុនពេលចោះចែងពីដំណែញដែលលោកបានសង្កត់ធ្ងន់លើសមិទ្ធផលរបស់គាត់ហើយបានអំពាវនាវឲ្យមានការគ្រប់គ្រងលោកស្រី Liz Truss ដែលនឹងចំនួនដំណែញរបស់គាត់នាយករដ្ឋមន្ត្រីអង់ក្លិសដែលកំពុងចាក់ចែងពីដំណែញលោកនេះបាននិយាយនៅចំពោះមុខបុគ្គលិកនៅអ្នកយកព័ត៌មាននៅខាងក្រៅវិមាន Downing Street នៅថ្ងៃអង្គារសប្តាហ៍នេះថាតាមរយៈទ្វារខ្មៅនោះ ឥ ᱡ ោររដ្ឋមន្ត្រីថ្មីនឹងទៅជួបក្រុមមន្ត្រីរាជការដ៏អស់ចាស់មួយក្នុងពេលចាប់ចាប់នេះលោកចនស៊ុនបានតតថាពូកែបានអនុវត្តការចាក់ចេញពីសាភៀបអរំដោយបានចាយចាយវាក់សាំងលឿនបំផុតនៅក្នុងទ្វីបអរំនិងរៀបចំការផ្គត់ផ្គង់អាវុធដំបងដល់កងកម្លាំងប្រយុទ្ធអ៊ុយក្រែនលោកចនស៊ុនសង្កត់ធ្ងន់ថាវិបត្តិធម្មពលនាពេលបច្ចុប្បន្ននេះគឺបណ្ដាលមកពីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនហើយលោកថាលោកស្រីលីត្រាស់ នឹងរដ្ឋាភិបាលភិរៈដែលមានចិត្តមេត្តានេះនឹងធ្វើអ្វីគ្រប់យ៉ាងតាមដែលអាចធ្វើបានដើម្បីឲ្យប្រជាជនឆ្លងកាត់វិបត្តិនេះហើយប្រទេសនេះនឹងស៊ូトរាំនិងវាហើយយើងនឹងឈ្នះនៅចុងបញ្ចប់នៃសន្ទរកថារបស់លោក Johnson បានថ្លែងអំណរគុណដល់អ្នកបោះឆ្នោតដែលបានផ្តល់ឱកាសឲ្យគាត់បានបម្រើពួកគេហើយលោកបានបំពេញ New ឲ្យត្រួយផ្លូវនៃភាពរុងរឿងសម្រាប់ពេលបច្ចុប្បន្ននិងសម្រាប់មនុស្សចំនួនក្រោយ បន្តមកលោក Johnson បានធ្វើដំណើរទៅកាន់ប្រាសាទ Balmoral ក្នុងប្រទេស Scotland ដើម្បីរៀបការពីការលេងពីដំណាយរបស់គាត់ទៅកាន់ម្ចាស់ក្សត្រី Elizabeth II ។អគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres នៅថ្ងៃអ ng គីសប្តាហ៍នេះបានថ្លែងថា លោកនឹងអੰភីនីវមានការគ្រប់គ្រងដល់ធំសម្រាប់ប៉ាគីស្ថានខណៈម្លងដំណើរទស្សនកិច្ចនៅពេលខាងមុខរបស់លោកទៅកាន់ប្រទេសនេះដែលសារតែប្រទេសដីមួយ phía 3របស់ខ្លួនត្រូវលេខលំដោយទឹកជំនន់លោកនឹងហោះហើរទៅកាន់ប្រទេសប៉ាគីស្ថានដើម្បីបញ្បង្ហាញពីសាមគ្គីភាពដល់ជ្រឿជ្រៅរបស់លោកជាមួយប្រជាជនប៉ាគីស្ថាននិងដើម្បីអੰភីនីវឲ្យមានការគ្រប់គ្រងដល់ច្រានលឹះលំពីសហគមន៍អន្តរជាតិដល់ប្រជាជនប៉ាគីស្ថានសម្រាប់ពេលវេលានៃដំណើរការនេះ បន្តពីគ្រោះទឹកជំនន់ដមហន្តរាយដែលប្រជាជនបានមើលឃើញបានបន្តផ្ទៃលោក Gutierrez បន្តថាមនុស្សមានទំនោរផ្លេចថាមានសង្គ្រាមមួយទៀតសង្គ្រាមដែលយើងកំពុងធ្វើទៅលើធម្មជាតិហើយធម្មជាតិកំពុងវាយលុកវិញហើយការប្រើប្រាស់កាសធានកំពុងជំរុញឲ្យមានការបំផ្លិចបំផ្លាញផ وض ផាន់ដីលោក Gutierrez បន្តថាមថាប៉ាគីស្ថានជាតិនិងស្នៃនៅទ្វីបអាហ្វ្រិកជាកន្លែងដែលគ្រោះរាំងស្ងួតកំពុងបង្កឲ្យមានគ្រោះទុរភិក្ស អ្វីបីទាំងអស់នេះតំណាងឲ្យការគម្រៀងគំហើញដល់ធំសម្បមសម្រាប់ពលរដ្ឋយើងទាំងអគ្នាលោកថាថ្មីនេះវាជាប្រទេសប៉ាគីស្ថានហើយថ្ងៃស្អែកវាអាចកើតឡើងនៅប្រទេសផ្សេងទៀតយោងតាមរដ្ឋាភិបាលប៉ាគីស្ថានបានដឹងថាមនុស្សជាង1300នាក់បានស្លាប់និងជាង12700នាក់បានរងរបួសដោយសារគ្រោះមហន្តរាយទឹកជំនន់ បានតាមលឿនេះប្រទេសជៀង1លាន1សែនខ្នងរងការខូចខាតគណៈដែលលំនៅឋានប្រហែល56ម៉ឺនខ្នងទៀតត្រូវបានបំផ្លាញស្ទើរទាំងស្រុងចំណែកឯបរោះស្ត្រីនៅកូមាជៀង63ម៉ឺននាក់ត្រូវបាននីកាថាកំពុងរស់នៅក្នុងជំរុំសង្គ្រោះនៅទូទាំងប្រទេសប៉ាគីស្ថានព័ត៌មានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចាប់តាមបែនេះ